so mean. Dimple electrochemistry. Chung electrochemistry. Then I hear the tumrung of me.
ប្រតិកម្មហ្នឹងរហូតមកដល់ចុងឃើញហើយឈ្មោះថាបាទប្រតិកម្មពេលកណ្ដាលទាំងពីរនេះត្រូវបានបូកចូលគ្នាបានបាទឈ្មោះអ៊ីដងអ៊ីដតទៅសើបាទប្រតិកម្មនៅទាំងពីរគឺទទួលបាននៃផលិតផលនេះចឹងជំនាញពេលយើងពិនិត្យចុងពេលហើយថាសមីការហ្នឹងមានដំណឹងទាំងអាតូមនិងបន់បន្ទុកបាននេះគឺស្មើគ្នាចូលចំណុចទី2ដែលនឹង7អេឡិចបាទ7អេឡិចត្រូគីមីនេះគឺជា7ឧបករណ៍សម្រាប់វិសោធនឹងកើតនៅគីស្នីតាមរយៈការប្រើប្រាស់ប្រព័ន្ធរាអុកបាទហើយឯងហើយ7អេឡិចត្រូគីមីនេះជួនកាលវាសម្ដៅទៅលើ7ការបណិតឬក៏7វ៉ុលតាមិចវ៉ុលតាអិចហើយយកឈ្មោះនៃវិទ្យាសាស្ត្រដែលបង្កើតតម្រង7នេះឯងគឺគឺអគ្គិសនីប៉ុលអេឡិចត្រូគីមីវាកើតចេញពីសារធាតុគីមីដែលកផ្សំរវាងអាស៊ីតបាសជាមួយនឹងអ៊ីចូតរបស់អ៊ីនទៅបានកាបូនប៉ុលហើយប៉ុលវាមានធ្វើនឹងចរន្តអាចឲ្យឈ្មោះប្រាណចរន្តអគ្គិសនីបានបាទនេះក្នុងពិសោធន៍មួយគឺប៉ុលអេឡិចត្រូគីមីគឺវាជាស្ពានបលមួយបំពុងអ៊ុតកាត់ហើយដែលទុកនៅសូរសុងបាទការសេអានផ្ដល់ជាមជ្ឈមណ្ឌលចំណងវិស្នីរបស់សូរសុងទីទីមុនពងអ៊ុយត្រូវបានបាទចុចបិទចិត្តចុចបិទចិត្តហើយបន្តមកបាទដើម្បីការពីនៅសូរសុងបាទការសេអានអឺលំអយហូចូលក្នុងកុងតឺន័រដែលមានអឺអាចឲ្យវាចង់ទៅត្រង់នេះស្ងកាត់ហើយព្រោះវាធ្វើឲ្យមានអាលីត្រូក៏មកអាចណូតនិងអាលីត្រូកាបូនមានប្រតិកម្មទៅធ្វើឲ្យមានការផ្សេងទៀតចរន្តអគ្គិសនីអានេះគឺជាការអនុវត្តតម្លើងនៃពលអគ្គិសនីដែលយើងយកមកសាកនៅក្នុងវិសុតែយើងដាក់អញ្ចឹងទៅវាធ្វើវិស័យនឹងដំណើរការបាទធ្វើឲ្យមានចម្រើនការកម្លាំងវល់នៃពលគឺ 1.10 វល់បាទធ្វើឲ្យវិស័យដំណើរការទៅបានអូខេឥឡូវយើងស្លេះប៉ុណ្្នឹងចាំបន្តទៅទៀត